នារសៀលថ្ងៃទី20ខែតុលាឆ្នាំ2019អាយ៉ាដាំឈឹមវិស្នាទីប្រឹក្សាក្រសួងធម្មការនិងសាសនានិងក្រមគ្រួសារទាំងមូលជំនួសមុខឲ្យអាយ៉ាដាំផ្លោកផនរដ្ឋលេខាធិការប្រចាំការក្រសួងធម្មការនិងសាសនាដែលបានផ្ដួចផ្ដើមរៀបចំកឋិនទានសមាគមដើម្បីដង្ហែយកទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងវត្តសីមាវត្តលួងស្ថិតនៅក្នុងភូមិវត្តលួងសង្កាត់រលកសក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្នុងនោះក៏ដើម្បីប្រមូលបច្ច័យយកទៅជួយកសាងសមិទ្ធផលនានានៅក្នុងវត្តពិធីបុណ្យត្រូវបានរៀបចំនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនានៅក្នុងសាលាឆាន់វត្តលួងដោយមានការចូលរួមឧបត្ថម្ភគាំទ្រនិងពុទ្ធបរិស័ទជិតឆ្ងាយដែលមានសទ្ធាជ្រះថ្លាយ៉ាងច្រើនកុះករដើម្បីញ៉ាងឲ្យកម្មវិធីអង្គកថាទាននេះថ្ងៃនេះមានភាពអធិកធមមានទឹកចិត្តត្រេកអរនិងសទ្ធាជ្រះថ្លាពីសំណាក់ពុទ្ធបរិស័ទពីគ្រប់ទិសទីផងនោះព្រះដេចគុណព្រះនាមមហានរិន្ទរហៅលោកតាសុចបាននិមន្តចូលរួមសម្ដែងធម៌ទេសនាផងដែរបន្ទាប់ពីសម្ដែងធម៌ទេសនានោះរួចមកអាយ៉ាដាំនិងលោកជំទាវព្រមទាំងសប្បុរសជនពុទ្ធបរិស័ទទីជិតឆ្ងាយបានចូលរួមដង្ហែអង្គកថាទានប្រតិក្សិណបីជុំព្រះវិហារដើម្បីវេអង្គកថាទានអាយ៉ាដាំឈឹមវាសនាទីប្រឹក្សាក្រសួងធម្មការនិងសាសនាបានមានប្រសាសន៍សំណេះសំណាលពំនាំលើការសួរសុខទុក្ខនិងការនឹករលឹកពីឋានៈដឹកនាំរាជរដ្ឋាភិបាលកម្ពុជាជូនចំពោះបងប្អូនពុទ្ធបរិស័ទនិងថ្លែងអំណរគុណចំពោះអាយ៉ាដាំលោកជំទាវលោកលោកស្រីអាចារ្យគណៈកម្មការវត្តពុទ្ធបរិស័ទជិតឆ្ងាយដែលបានចូលរួមបច្ច័យតាមសទ្ធាជ្រះថ្លាក្នុងការចូលរួមបុណ្យកឋិនទាននាឱកាសនេះដែលរួមចំណែកធ្វើឲ្យវត្តមានការរីកចម្រើនជាបន្តបន្ទាប់សម្រាប់ជាកន្លែងទុកឲ្យបងប្អូនប្រជាពលរដ្ឋធ្វើបុណ្យទានផ្សេងផ្សេងអាយ៉ាដាំបានមានប្រសាសន៍បន្ថែមទៀតថាវិស័យព្រះពុទ្ធសាសនាមានការរីកចម្រើនគឺដោយសារប្រទេសជាតិយើងមានសុខសន្តិភាពក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅប្រទេសជាតិយើងបច្ចុប្បន្នមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យទាំងវត្តអារាមមន្ទីរពេទ្យសាលារៀនផ្លូវថ្នល់ស្ពានរោងចក្រសហគ្រាសជាច្រើនដែលធ្វើឲ្យជីវភាពបងប្អូនប្រជាពលរដ្ឋមានការរីកចម្រើនគួរឲ្យកត់សម្គាល់អាយ៉ាដាំបានអំពាវនាវដល់បងប្អូនពុទ្ធបរិស័ទទាំងអស់ត្រូវរក្សាឲ្យបាននូវសុខសន្តិភាពនេះដើម្បីបន្តចូលរួមចំណែកក្នុងការកសាងសមិទ្ធផលនានាទាំងវិស័យពុទ្ធចក្រនិងអាណាចក្រឲ្យមានការរីកចម្រើនបន្ថែមទៀតនិងសូមឲ្យអាជ្ញាធរមូលដ្ឋានត្រូវយកចិត្តទុកដាក់លើបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់ជាពិសេសត្រូវយកចិត្តទុកដាក់លើបញ្ហាលបែងស៊ីសងគ្រប់ប្រភេទនិងបញ្ហាគ្រឿងញៀនត្រូវធ្វើយ៉ាងណាទប់ស្កាត់ឲ្យបានជាដាច់ខាតជាចុងបញ្ចប់អាយ៉ាដាំនិងលោកជំទាវព្រមទាំងសប្បុរសជនពុទ្ធបរិស័ទទីជិតឆ្ងាយបានប្រគេនបច្ច័យសរុបចំនួន42លានរៀលនិង1100ដុល្លារអាមេរិកសម្រាប់ចូលរួមចំណែកកសាងសមិទ្ធផលនានាក្នុងវត្តផងដែរក្នុងឱកាសនោះព្រះចៅអធិការវត្តលួងបានមានសង្ឃដីកាអំពីគោបំណងបុណ្យកឋិនទានយ៉ាងដូចនេះថាខ្ញុំកណ្ណាអាត្មាភាពគង់នៅវត្តលួងភូមិវត្តលួងសង្កាត់រលកសក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្នុងថ្ងៃ600ថ្ងៃ700ខែអាសត់នេះត្រូវថ្ងៃទី19ថ្ងៃទី20ខែតុលាបានប្រារព្ធធ្វើពិធីអង្គកថាទានដ៏ធំមួយដែលដឹកនាំដោយអាយ៉ាដាំឈឹមវាសនាទីប្រឹក្សារបស់ក្រសួងធម្មការនឹងសាសនាព្រមទាំងលោកជំទាវព្រមទាំងបត្រាបត្រីព្រមទាំងញាតិញោមពុទ្ធបរិស័ទដែលមកពីទិសទាំង4បានរួមគ្នាធ្វើអង្គកថាទាននេះប្ររព្ធឡើងដើម្បីវេប្រគេនព្រះសង្ឃ
គង់ចាំព្រះវស្សានៅក្នុងវត្តលួងនេះចំនួន32អង្គអញ្ចឹងដោយមោទនភាពដោយសទ្ធាជ្រះថ្លារបស់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីញាតិញោមជាពុទ្ធបរិស័ទអ្នកកាន់ព្រះពុទ្ធសាសនាបានប្រួយផ្ដើមធ្វើអង្គធនធាននេះឡើងខ្ញុំសូមឲ្យអស់លោកលោកស្រីទាំងអស់ទទួលនូវអនុមោទនាកថានិទាននេះផងសូមអនុមោទនា